រឿងរន្ធត់ដំបូកផ្ដាច់ជីវិតរឿងទី2រឿងរន្ធត់និស័យម្ចាស់ដីថ្មីអញ្ចឹងរឿងទី1និងរឿងទី2គឺជារឿងរបស់បងហនតែម្នាក់ទេគាត់មានស្រុកកំណើតនៅក្នុងស្រុកព្រៃកប្បាសជាមួយ admin គាត់នៅភាគខាងលិច admin អ្នកព្រៃកប្បាសដែរតែភាគខាងកើតឬក៏ភាគកណ្ដាលអញ្ចឹងសាច់រឿងបានត្រឡប់មកខាងព្រៃកប្បាសវិញ admin ក៏សូមគោរពជម្រាបសួរបងប្អូនអ្នកព្រៃកប្បាសភាគខាងលិចតើបងប្អូនសុខសប្បាយទេ admin អ្នកព្រៃកប្បាសភាគខាងកើតក៏សូមផ្ញើការគោរពរាប់អានពីចម្ងាយផងអញ្ចឹងពាក់ព័ន្ធជាមួយនឹងសាច់រឿងដែលបងហនគាត់បានរៀបរាប់ថាមកពីដំបូងទើបធ្វើឲ្យម្ចាស់ដីស្លាប់កូនស្រីមួយស្លាប់កូនប្រុសមួយស្លាប់គោ5ក្បាលទៀតទើបគាត់ដឹងខ្លួនអញ្ចឹងពាក់ព័ន្ធជាមួយនឹងដំបូង admin ក៏ធ្លាប់សម្រាយសាច់រឿងជូនបងប្អូនស្ដាប់កំសាន្តក៏ដូចជាកើតចំណេះដឹងដំបូកខ្លះនាំលៀបនាំជ័យមកដល់ម្ចាស់ផ្ទះដំបូកខ្លះមិនបាននាំលៀបនាំជ័យមកដល់ម្ចាស់ផ្ទះទេពេលដែលដោះដំបូកនឹងឡើងនាំឲ្យចង្រៃម្ចាស់ផ្ទះទៅវិញរួចពេលខ្លះដំបូកនោះមិនបានដោះទេក៏ប៉ុន្តែដំបូកនោះវាមានយូរមកហើយណាបងប្អូនខ្លះគាត់ទៅទិញដីដើម្បីធ្វើជាដីភូមិសម្រាប់គាត់រស់នៅគាត់ទៅដល់ហ្នឹងឃើញដំបូកពេលខ្លះនៅចំកណ្ដាលដីពេលខ្លះនៅក្បែររបងនៅព្រំខាងលិចព្រំខាងកើតព្រំខាងជើងអញ្ចឹងណាដល់ទៅពេលគាត់ទៅនៅគាត់មិនបានកាប់ឆ្ការដំបូកនោះចេញទេឬមួយក៏គាត់កាប់ដំបូកនោះហើយក៏ប៉ុន្តែដំបូកនោះវាដុះឡើងវិញអញ្ចឹងដំបូកដែលដុះឡើងវិញឬក៏ដំបូកដែលមានហើយស្រាប់នោះភាគច្រើននោះគឺហៅថាដំបូកចង្រៃក៏ប៉ុន្តែមិនមែនទាំងអស់ទេបងប្អូនដំបូកខ្លះហាក់បីដូចជាមិនពាក់ព័ន្ធជាមួយនឹងម្ចាស់ផ្ទះម្ចាស់ដីតែដំបូកខ្លះក៏ពាក់ព័ន្ធជាមួយនឹងម្ចាស់ផ្ទះម្ចាស់ដីរួចសួរថាធ្វើយ៉ាងម៉េចទៅដឹងអញ្ចឹងនិយាយទៅថានៅស្រុកខ្មែរយើងមិនពិបាកទេគ្រូដែលគាត់ចេះមើលគាត់ចេះទាយណាបងប្អូនឲ្យគាត់ទាយលោមើលថាដំបូកហ្នឹងបើសិនជាយើងមិនឈូសឆាយចេញមិនយកចេញតើម្ចាស់ផ្ទះនៅបានសុខដែរឬអត់រួចបើសិនជាគ្រូថាអត់អីទេនៅបានសុខបងប្អូននៅចោះរួចបើសិនជាគ្រូខ្លះគាត់ថាទេទាល់តែយកដំបូកនឹងចេញកាប់ចេញចឹងទៅទើបអាចរស់នៅបានសុខនោះបងប្អូនអាចធ្វើតាមគាត់តែបើសិនជាកាប់ដំបូកនោះចេញហើយវានៅតែដុះមកវិញបងប្អូនអាចធ្វើតាមបងហនគាត់រៀបរាប់ពាក់ព័ន្ធជាមួយនឹងវិធីបន្សាបដំបូកនោះឬក៏ធ្វើកុំឲ្យដំបូកនោះដុះឡើងវិញរួចបងប្អូនខ្លះគាត់អាចនឹងឆ្ងល់សម្រាប់បងប្អូនអ្នកនៅទីក្រុងណាគាត់អត់ដែលឃើញដំបូកគាត់អត់ដែលស្គាល់ដំបូកថាដំបូកនោះវាដុះឡើងដោយសារអីគឺដោះឡើងដោយសារសត្វកណ្ដៀសត្វកណ្ដៀហ្នឹងវាជាអ្នកពូនក៏ប៉ុន្តែកណ្ដៀខ្លះហ្នឹងវានាំលៀបនាំជ័យកណ្ដៀខ្លះទៅក៏វានាំឧបទ្រពចង្រៃកណ្ដៀខ្លះមិនបាននាំឧបទ្រពចង្រៃទេក៏ប៉ុន្តែមកស៊ីឈើផ្ទះរបស់យើងណាវាឡើងស៊ីដល់ជញ្ជាំងក្តារឡើងស៊ីដល់រនៀបឡើងស៊ីដល់ដៃរណែងខាងលើឯណោះអញ្ចឹងរកថាឲ្យចម្រើនហ្នឹងក៏មិនត្រូវថាឲ្យចង្រៃហ្នឹងក៏មិនត្រូវដែរអាស្រ័យលើគ្រូដែលគាត់មានចំណេះជំនាញគាត់មើលអញ្ចឹងណាបងប្អូន។ អញ្ចឹងរៀបរាប់ជូនបងប្អូនប៉ុណ្ណឹងទៅចុះមករៀបរាប់ពឹស្ដាសាច់រឿងរបស់បងហនរួចមុននឹងរៀបរាប់សាច់រឿងហ្នឹងជម្រាបពីឈ្មោះតួអង្គនៅក្នុងសាច់រឿងម្ចាស់ដីពីដើមណាម្ចាស់ដីហ្នឹងគាត់ជាដីកេពីជីដូនជីតាគាត់មកគាត់ចែកឲ្យពូគឹមហ៊ីសុំទោសមីងគឹមហ៊ីប្រពន្ធគាត់ហ្នឹងឈ្មោះហ៊ីអញ្ចឹងណាបងប្អូនរីឯប្តីគាត់ហ្នឹងឈ្មោះហ៊ូរួចកូនរបស់គាត់ពីរនាក់ដែលស្លាប់កូនប្រុសឈ្មោះគឹមហុងកូនស្រីឈ្មោះគឹមហៀងរីឯម្ចាស់ដីថ្មីឈ្មោះថាពូញក់ប្រពន្ធគាត់ឈ្មោះមីងអើយអញ្ចឹងដំណើរដើមតងនៃសាច់រឿងបញ្ជាក់អំពីដីភូមិហ្នឹងដីភូមិហ្នឹងនៅពីខាងលិចវត្ត admin សុំលាក់ឈ្មោះភូមិក៏ដូចជាលាក់ឈ្មោះវត្តអូចដីនឹងបើនិយាយទៅបងប្អូនណាអើយនៅខាងមុខដីហ្នឹងមានអណ្ដូងមួយអណ្ដូងហ្នឹងជាអណ្ដូងខ្នោះមិនដឹងថាជីកពីឆ្នាំណាឬមួយក៏កសាងពីឆ្នាំណាមកអត់មានអ្នកណាដឹងរួចបើនិយាយពីចាស់លោកយាយលោកតាចំនួនមុនហ្នឹងគាត់និយាយខុសគ្នាថាអណ្ដូងហ្នឹងអាចនឹងថាអាយុកាលហ្នឹង100ឆ្នាំចាស់ខ្លះថាជីកកាលគាត់នៅក្មេងអីចេះចុះណាបងប្អូនតែរកចម្លើយពិតប្រាកដហ្នឹងឲ្យច្បាស់លាស់អត់ឃើញទេរួចនៅក្បែរអណ្ដូងទឹកហ្នឹងវាមានដើមជ្រៃមួយដើមជ្រៃហ្នឹងដើមវាធំមែកវាសាខាវាតូទៅលើអណ្ដូងខ្នោះហ្នឹងរួចអណ្ដូងខ្នោះហ្នឹងបើនិយាយទៅចាស់ចំនួនមុនគាត់និយាយតគ្នាក៏ប៉ុន្តែអត់មានអ្នកណាដូចថាបានឃើញសម្រាប់ក្មេងៗចំនួនក្រោយតែចំនួនមុននោះគាត់និយាយថាអណ្ដូងហ្នឹងបើទៅងូតទឹកពេលថ្ងៃត្រង់ហ្នឹងក៏អត់បានដែរពេលថ្ងៃបាក់រសៀលឬមួយក៏ពេលព្រឹកនាំគ្នាទៅងូតទឹកនាំគ្នាទៅយកទឹកយកមកប្រើប្រាស់រួចបើសិនជាមានអ្នកណាទៅងូតទឹកម្នាក់ឯងណាងូតទឹកម្នាក់ឯងចំពេលថ្ងៃត្រង់ថ្ងៃចាំងចំកទូលក្បាលហ្នឹងប្រយ័ត្នទៅមួយទឹកហ្នឹងគឺតែងតែមានសំឡេងបំពេកូននៅលើដើមជ្រៃរួចសំឡេងបំពេកូននៅលើដើមជ្រៃហ្នឹងបើសិនជាមាននិស័យក៏លេចទៅឃើញមនុស្សស្រីម្នាក់មុខមិនចំមុខមាត់មិនចំមាត់ស្លៀកសពាក់សមៀតគាត់រៀងធំអង្គុយយល់កូននៅលើដើមជ្រៃអ្នកខ្លះក៏រត់ចោលធុងចោលប៉ោតអញ្ចឹងទៅស្រែកឲ្យគេជួយរួចអ្នកខ្លះទៀតទៅដល់លឺត្រឹមតែបំពេកូនទេក៏លេចមើលទៅឃើញតែមែកជ្រៃឃើញតែដើមជ្រៃអត់ដឹងថាសំឡេងបំពេនឹងមកពីណាក៏ប៉ុន្តែវិច័យដន់អីចាស់គាត់ប្រាប់ថានៅពីខាងជើងអណ្ដូងហ្នឹងមានផ្ទះយាយម្នាក់គាត់ឈ្មោះថាយាយយ៉ុំយាយហ្នឹងគាត់បំពេចៅសំឡេងគាត់ហ្នឹងក៏ក្រលួចដែរពេលថ្ងៃត្រង់គាត់តែងតែបំពេចៅគាត់អញ្ចឹងណារួចអ្នកខ្លះថាសំឡេងហ្នឹងបំពេលើចុងជ្រៃឯណោះលើមែកជ្រៃឯណោះរួចអ្នកខ្លះទៀតផ្ទៀងស្ដាប់សំឡេងហ្នឹងទៅដើរទៅតាមសំឡេងល្វើយទៅដល់ឃើញយាយយ៉ុំនោះកំពុងតែបំពេចៅអញ្ចឹងចំណុចកន្លែងហ្នឹងពិបាកបែងចែកក៏ប៉ុន្តែអ្នកធ្លាប់ឃើញហ្នឹងគេប្រាប់ថាសំឡេងបំពេហ្នឹងក៏លេចមើលទៅឃើញមនុស្សស្រីម្នាក់មៀតរៀងធំស្លៀកសពាក់សអង្គុយលើមែកជ្រៃហ្នឹងយល់កូនអញ្ចឹងអ្នកខ្លះក៏គេនិយាយថាអ្នកឃើញនោះប្រហែលជាកុហកហើយរួចអ្នកខ្លះទៀតថាមិនកុហកទេគេធ្លាប់ឮមែនរួចអ្នកខ្លះទៀតថាធ្លាប់ឮដែរដល់ទៅពេលតាមដានសំឡេងហ្នឹងទៅយាយយំបំពេចៅអញ្ចឹងខណៈពេលដែលអ្នកមិនជឿមិនមែនថាគាត់ហ៊ានទេបងប្អូនហើយគាត់មិនហ៊ានមកទៅពេលថ្ងៃត្រង់ហើយនឹងពេលយប់រួចអណ្ដូងហ្នឹង និយាយទៅថាបើសិនជាងូតទឹកពេលល្ងាចណាកុំឲ្យងងឹតតាន់ត្រឹមម៉ោង6ឬក៏សូរិយាលិចអញ្ចឹងទៅក៏នាំគ្នាបញ្ញាប់បញ្ញាបើទោះជាងូតទឹករួចរាល់ឬមួយក៏មិនតាន់រួចហ្នឹងក៏បញ្ញាប់បញ្ញាមកផ្ទះវិញដែរពីព្រោះអីបើកាលណានៅមុជយូរពេកណោះឮសំឡេងក្រហឹមនៅលើដើមជ្រៃណាបងប្អូនតែអ្នកខ្លះក៏មើលឃើញអ្នកខ្លះក៏មើលមិនឃើញអញ្ចឹងដំណាលពីយាយយ៉ុំគាត់នៅក្បែរអណ្ដូងទឹកនឹងគាត់តែងតែរៀបរាប់ប្រាប់គេថាអណ្ដូងហ្នឹងចេះតែឆ្ងល់ថាយប់ឡើងមានមនុស្សងូតទឹកមិនថាស្រីមិនថាប្រុសទេតែងតែឮសំឡេងយោងទឹករួចចំនួនហ្នឹងបងប្អូនដឹងហើយថាពេលដែលយោងទឹកអណ្ដូងគឺប្រើធុងដែកប្រើធុងដែកយោងអញ្ចឹងវាឮសំឡេងណាក្ដុងក្ដាំងពេលដែលកលាស់ខ្សែដើម្បីច្រមុជទឹកធុងហ្នឹងវាឮក្ដុងក្ដាំងយោងឡើងមកក៏វាកោះជាមួយនឹងមាត់អណ្ដូងខ្លះទៅក៏ឮសំឡេងធុងហ្នឹងរួចគាត់បញ្ជាក់ថាមួយយប់មួយយប់ទល់ទល់ភ្លឺមិនដឹងថាអ្នកណាទេមកងូតទឹករួចពេលខ្លះគាត់ចុះមកបត់ជើងអញ្ចឹងគាត់ចេះតែសម្លឹងមើលណាដល់តែពេលគាត់សម្លឹងមើលទៅកន្លែងអណ្ដូងនោះសំឡេងហ្នឹងវារៀងស្ងាត់តែគ្រាន់តែថាកន្លែងអណ្ដូងហ្នឹងវាអត់មានពន្លឺលោកខែជះទៅដល់ទេកន្លែងហ្នឹងគឺល្ងឹតតែម្ដងអញ្ចឹងដំណាលពីអ្នកភូមិហ្នឹងអត់ហ៊ានទៅងូតទឹកអណ្ដូងហ្នឹងពេលយប់ទេរួចមកដល់ចំនួនក្រោយមកដល់ឆ្នាំ2000ជាងនេះអណ្ដូងហ្នឹងក៏គេលែងប្រើប្រាស់រួចដល់ទៅពេលគេលែងប្រើប្រាស់ទៅអណ្ដូងហ្នឹងនៅខាងមុខដីពូគឹមហួរដែលដីនោះជាដីគេពីឪពុកម្ដាយគាត់នៅខាងមុខដីគាត់ហ្នឹងមានអណ្ដូងនឹងផងមានដើមជ្រៃនឹងផងរួចនៅក្បែររបងពីខាងជើងមានដំបូកមួយដំបូកនោះវាធំណាបងប្អូនរួចដំបូកធំហ្នឹងនិយាយទៅថាអត់ដែលមានអ្នកណាទៅប៉ះពីអត់ដែលមានអ្នកណាទៅកាប់ទៅឆ្កាអីទេដំបូកនោះគឺនៅតែដំបូករួចនិយាយពីនៅខាងមុខដីរបស់គាត់ថានៅក្នុងព្រំដីគាត់ណាមានដើមច័ន្ទគិរីធំធំមានដើមឈើទាលមានដើមគគីនៅក្នុងដីគាត់និយាយទៅថាពន្លឺថ្ងៃល្មមល្មមហ្នឹងជះចូលមិនដល់ដីនៅខាងក្រោមទេរួចដល់ទៅពេលគាត់បែកផ្ទះបែកសម្បែងនិយាយទៅថាពូគឹមហួរហ្នឹងឪពុកម្ដាយចែកផ្ទះសម្បែងឲ្យអញ្ចឹងទៅគាត់បែកផ្ទះសំទោឪពុកម្ដាយចែកដីឲ្យគាត់បែកផ្ទះបែកសម្បែងនឹកថាគាត់មានកូន2នាក់ហើយប្រុសស្រីអញ្ចឹងមិនអាចរួមរស់នៅជាមួយឪពុកម្ដាយបានទេរួចប្អូនគាត់ហ្នឹងក៏មានគ្រួសារបន្តបន្ទាប់គ្នាអញ្ចឹងគាត់ក៏រើសម្ភារៈរបស់គាត់ក៏ដូចជាឈើដែលម្ដាយឪពុកគាត់ហ្នឹងចែកឲ្យដើមនេះដើមនោះអញ្ចឹងទៅចំនួនហ្នឹងកាប់ដើមឈើអាលធ្វើជាក្តារធ្វើជាសសរអាលដោយរណាលដៃរួចដល់ទៅពេលគាត់សន្សំឈើថាល្មមមកធ្វើផ្ទះមួយបានហើយចំនួនហ្នឹងផ្ទះមិនសូវធំប្រមាណទេបងប្អូនឯងធ្វើថាត្រឹមមួយខ្នងអញ្ចឹងណាពេលដែលធ្វើផ្ទះត្រឹមមួយខ្នងធ្វើបណ្ដោះអាសន្នទម្រាំតែមានលុយមានកាក់ចាំធ្វើឲ្យធំដូចគេដូចឯងអញ្ចឹងគាត់ទៅនៅកន្លែងដីហ្នឹងរួចទៅនៅកន្លែងដីហ្នឹងបងប្អូនអើយនិយាយពីដើមគគីហ្នឹងក៏វាធំនិយាយពីដើមឈើទាលហ្នឹងក៏ធំដើមច័ន្ទគិរីនៅខាងមុខហ្នឹងក៏ធំដើមជ្រៃហ្នឹងក៏ធំតែបញ្ជាក់ជូនបងប្អូនណាអណ្ដូងហ្នឹងគេលែងប្រើហើយដូចថាមានអ្នកស្រុកអ្នកភូមិនិយាយឲ្យត្រង់ទៅ admin សុំស្មាទោសណាអណ្ដូងហ្នឹងកាលពីមុនផ្ដល់ទឹកប្រើប្រាស់ឲ្យអ្នកភូមិហ្នឹងឬក៏ចិញ្ចឹមអ្នកភូមិហ្នឹងពេញមួយភូមិដល់តែពេលឈប់ប្រើប្រាស់អណ្ដូងហ្នឹងពួកគាត់មានដូចជាឆ្កែងាប់ដូចជាមាន់ងាប់ដូចជាសត្វនេះសត្វនោះងាប់គាត់ខ្ជិលកប់គាត់យកមកទម្លាក់ក្នុងអណ្ដូងហ្នឹងដោយម្នាក់ម្នាក់នាំគ្នាជីកអណ្ដូងស្នប់ប្រើប្រាស់វិញអញ្ចឹងណា។ អញ្ចឹងទៅគិតថាអណ្ដូងនោះលែងប្រើប្រាស់ហើយសត្វងាប់នោះខ្ជិលកប់យកមកទម្លាក់ចោលក្នុងអណ្ដូងរួចតំណាលពីពូគឹមហួរបាទសំទោសគឹមហ៊ូគាត់អត់បានទៅប្រើប្រាស់អណ្ដូងនឹងទេហើយគាត់ក៏មិនបានពាត់របងនឹងយកអណ្ដូងនឹងដែរអញ្ចឹងផ្ទះគាត់បែរមុខទៅខាងលិចរួចអណ្ដូងនៅពីខាងលិចអញ្ចឹងបើតាមក្បួននោះអត់ត្រូវទេក្បួនច្បាប់ខ្មែរណាបងប្អូនអណ្ដូងពីលិចអញ្ចឹងគឺអត់ត្រូវក៏ប៉ុន្តែគាត់ពាត់របងដើម្បីឲ្យអណ្ដូងនឹងនៅក្រៅរបងគាត់ណាក៏ប៉ុន្តែបើនិយាយទៅថាអណ្ដូងនឹងចូលដីគាត់មកជ្រុងតែគាត់អត់ចង់បានទេគាត់យកនៅពីខាងកើតអណ្ដូងអញ្ចឹងអណ្ដូងនោះទៅជារបស់រួមរួចទៅជារបស់រួមអញ្ចឹងទៅនោះបងប្អូនណាគេលែងប្រើប្រាស់មានសត្វងាប់គេយកទៅទម្លាក់អញ្ចឹងដូចតែបងប្អូនដឹងហើយពេលដែលមានសពមិនថាសពមនុស្សមិនថាសពសត្វទេយកទៅបោះចោលកន្លែងណាកន្លែងនោះអាចនឹងក្លាយទៅជាព្រៃស្មសានឬក៏ព្រៃស្មសានអញ្ចឹងណាមានពពួកអមនុស្សអសលអសូរកាយដែលគេត្រូវការរបស់ស្អុយរបស់ផ្អាប់គេត្រូវការរបស់ឆ្អាបរបស់ឈាមអីចេះចុះប្រកាសណាស់គេមកជុំគ្នានៅកន្លែងហ្នឹងដើម្បីចាំស៊ីចាំជញ្ជក់អញ្ចឹងណារួចដល់ទៅពេលគេមកនៅច្រើនគ្នាបងប្អូនណាយពីពេញដើមជ្រៃហ្នឹងស៊ីនៅទៅនឹងដេកនៅទៅនឹងមើលទៅដើមឈើធំធំនោះក៏คล้ายទៅជាជំរករបស់គេជាពិសេសហ្នឹងដំបូកធំនៅពីខាងជើងផ្ទះរបស់គាត់នោះទៅជាកន្លែងរបស់គេមួយណារួចដល់ទៅពេលទៅជាកន្លែងរបស់គេមួយក្រោយមកនោះគាត់ក៏ប្រាប់អ្នកភូមិថាឥឡូវនេះខ្ញុំមកនៅកន្លែងនឹងហើយអស់លោកអ្នកភូមិអើយមានសត្វនេះសត្វនោះងាប់កុំយកមកទម្លាក់ក្នុងអណ្ដូងនឹងអីវាស្អុយដល់ខ្ញុំជាធម្មតាបងប្អូនអណ្ដូងខ្នោះបើកាលណាយើងមានសម្រាមក៏បោះដាក់យើងមាននេះមាននោះក៏បោះដាក់យូរយូរវារៈទៅណាដល់ទៅពេលវារៈអញ្ចឹងទៅបោះទៅវាអត់នៅក្នុងទឹកសពសត្វឬក៏ខ្មោចសត្វហ្នឹងវានៅក្នុងហ្នឹងអញ្ចឹងវាបង្កើតទៅជាក្លិនស្អុយដល់ទៅពេលបង្កើតទៅជាក្លិនស្អុយហ្នឹងក៏ប៉ះពាល់ដល់ពូគឹមហ៊ូដែលគាត់នៅផ្ទះក្បែរហ្នឹងនោះគាត់ប្រាប់ថាមានក្លិនដល់គាត់អញ្ចឹងប្រាប់ទៅអ្នកភូមិថាកុំឲ្យយកមកបោះកន្លែងហ្នឹងទៀតរួចអ្នកភូមិហ្នឹងអ្នកខ្លះក៏នៅទៅបន្តលួចបោះអ្នកខ្លះទៀតហ្នឹងអត់បោះទេដោយនឹកឃើញអាណិតគាត់អញ្ចឹងណារួចដល់ទៅពេលគេលែងយកសត្វងាប់យកទៅបោះអញ្ចឹងបងប្អូនដឹងហើយថាពពួកអសលអសូរកាយដែលគេនៅកន្លែងហ្នឹងគេធ្លាប់បានស៊ីបានចុកដល់ទៅពេលគាត់ទៅខាត់ទៅខាំងគេនោះគេលែងបានស៊ីអញ្ចឹងទៅគេមិនខឹងគាត់ដល់ទៅពេលគេខឹងគាត់បងប្អូនហើយគេថាគេធ្វើឲ្យកូនគាត់ឈឺជាពិសេសអ្នកនៅកន្លែងដំបូកខាងជើងផ្ទះគាត់នោះគេដូចថាគេធំដែរគេខ្លាំងដែរគេធ្វើឲ្យកូនគាត់ឈឺអូយកូនប្រុសគាត់ឈឺហ្នឹងឈឺយកទៅពេទ្យទៅមកចំនួនហ្នឹងថាពេទ្យនៅមានកម្រិតណាអញ្ចឹងភាគច្រើនគឺមើលគ្រូខ្មែរផឹកថ្នាំខ្មែរផឹកយ៉ាងណាក៏មិនត្រូវផឹកយ៉ាងណាក៏មិនបាត់និយាយពីគ្រូវិញបងប្អូនហើយគ្រូដូចថាដោះអំពើព្យាបាលជំងឺនោះគាត់ដឹងហើយគាត់ឮហើយក៏ប៉ុន្តែគាត់ប្រឹងធ្វើប្រឹងព្យាបាលអញ្ចឹងបារមីរបស់គាត់មិនដល់គេព្យាបាលបាន3ថ្ងៃអញ្ចឹងទៅគាត់ប្រាប់ថាឲ្យទៅរកគ្រូផ្សេងទៅគាត់អត់មានសមត្ថភាពទេអញ្ចឹងពូគឹមហួរនោះគាត់រកគ្រូពីកន្លែងមួយទៅកន្លែងមួយកូនគាត់កាន់តែធ្ងន់ទៅក៏ស្លាប់កូនប្រុសគាត់ដល់ទៅពេលស្លាប់កូនប្រុសគាត់ហ្នឹងគាត់អត់បានចាប់អារម្មណ៍អត់បានពាក់ព័ន្ធឬក៏នឹកស្មានមិនដល់ថាពាក់ព័ន្ធជាមួយនឹងដំបូកនិងអណ្ដូងទឹកមុខផ្ទះហ្នឹងទេ គាត់គិតថាជាជំងឺកូនប្រុសរបស់គាត់ដល់ទៅពេលកូនប្រុសរបស់គាត់ស្លាប់បានប្រហែលជាមួយខែកូនស្រីរបស់គាត់នឹងចាប់ផ្ដើមឈឺរួចឈឺនោះមានអាការៈដូចកូនប្រុសអញ្ចឹងចាប់ផ្ដើមដំបូងនឹងឈឺក្បាលអស់ពីឈឺក្បាលចុកពោះអស់ពីចុកពោះហូបបាយនឹងក៏មិនកើតហូបបបរក៏មិនកើតត្អូញម្ដងឈឺកន្លែងនេះម្ដងឈឺកន្លែងនោះអញ្ចឹងវេលានោះគាត់គិតថាគាត់អស់កូនប្រុសមួយហើយគាត់ក៏ប្រឹងប្រែងមើលកូនស្រីរបស់គាត់មិនធ្វើប្រហែសទេបងប្អូនហើយមិនបានយកទៅគ្រូទេយកទៅពេទ្យម្ដងគាត់យកមកព្យាបាលដល់ភ្នំពេញណាព្យាបាលបានធូរត្រឡប់ទៅវិញទៅដល់ផ្ទះនឹងឈឺទៀតអូឈឺទៀតឡើងមកភ្នំពេញវិញព្យាបាលទៅមកអស់លុយអស់កាសគាត់ក៏ងាកទៅរកគ្រូខ្មែរអញ្ចឹងទៅរកគ្រូខ្មែរដូចគ្នាបងប្អូនហើយដូចថាគ្មាននិស័យមិនអាចមើលត្រូវមិនអាចមើលជាបានត្រឹមតែបធូបានត្រឹមតែមកគ្រាន់បើអញ្ចឹងណាដល់តែពេលយូរយូរកូនស្រីរបស់គាត់នឹងស្លាប់មួយទៀតរួចដល់ទៅពេលស្លាប់កូនស្រីគាត់មួយទៀតគាត់ចាប់ផ្ដើមដូចជាសង្ស័យថាគាត់ខុសអីត្រូវអីក៏ប៉ុន្តែពេលនោះអត់ទាន់ទៅរកគ្រូមកមើលដីមកមើលដំបូកមកមើលអណ្ដូងមកមើលដើមជ្រៃហ្នឹងគឺអត់ទេគាត់បន្តរស់នៅជាមួយនឹងប្រពន្ធគាត់រួចកូនគាត់មានតែ2នាក់ទេដល់ទៅពេលកូនគាត់ស្លាប់អស់បងប្អូននៅចំណុចហ្នឹងនិយាយទៅថាពិបាកទទួលយកគាត់តែងតែសណោះសណោកកូនរបស់គាត់ធ្លាប់កលេចទៅក្រោមផ្ទះឃើញកូនស្រីកូនប្រុសប្រឡែងគ្នាលេងរួចកលេចទៅមុខផ្ទះឃើញកូនប្រុសកូនស្រីនឹងលេងគប់ពងលេងឈូសកស៊ូអីអញ្ចឹងណាដល់ទៅពេលកូនប្រុសកូនស្រីទៅបាត់អញ្ចឹងទៅកលេចទៅឃើញទៅកស៊ូកលេចទៅឃើញទៅរបស់របរដែលកូនធ្លាប់លេងនោះពីអ្នកតានឹងយាយនឹងអង្គុយទៅយំរួចដល់ទៅពេលគាត់អង្គុយទៅយំអញ្ចឹងទៅអ្នកភូមិចេះតែមកកំដរនិយាយលេងសើចជាមួយគាត់នឹងរៀងក្រនបើបន្តិចលែងសូវនឹកកូនចាប់ផ្ដើមគោរបស់គាត់ម្ដងបងប្អូនហើយនិយាយទៅថាគោអត់មានឈឺអីទេក៏ប៉ុន្តែព្រឹកឡើងហ្នឹងគោវាងាប់ដល់ទៅពេលគោវាងាប់អញ្ចឹងទៅណោះងាប់គោទី1ណាអត់ទាន់លក់ដូរទៅឯណាទេនាំអ្នកភូមិដែលស្គាល់គ្នារាប់អានគ្នាហ្នឹងមកធ្វើគោនឹងចែកសាច់គ្នាហូបអញ្ចឹងណាដល់ទៅពេលរំលងបាន2ថ្ងៃគោគាត់ហ្នឹងវាងាប់មួយទៀតរួចងាប់មួយទៀតបងប្អូនដឹងហើយថាចែកគ្នាហូបមិនទាន់ទាំងហូបអស់ផងឥឡូវនេះវាងាប់មួយទៀតទៅហើយណោះអញ្ចឹងមិនអាចហូបបន្តទៀតបានទេក៏ហៅឈ្មួញអ្នកជួញអ្នកដូរគោហ្នឹងគេបោអញ្ចឹងគេម៉ៅធូថ្លៃយកទៅកាប់យកទៅលក់សាច់បន្តណាអញ្ចឹង2 3ថ្ងៃស្លាប់មួយ2 3ថ្ងៃស្លាប់មួយរហូតដល់គ្រប់5ក្បាលដល់ទៅពេលគោគាត់ស្លាប់គ្រប់5ក្បាលនេះទៅអ្នកដែលនៅជិតខាងគាត់និយាយទៅថាយយំនឹងតែម្ដងណានៅពីខាងជើងគាត់នោះដើរមកខ្សឹបប្រាប់គាត់ថាយប់ឡើងហ្នឹងគាត់ឃើញភ្លើងខៀវភ្លើងពណ៌បៃតងហ្នឹងនៅខាងក្រោយផ្ទះហ្នឹងមិនមែន1មិនមែន2ទេ4 5ភ្លើងឯនោះមិនដឹងថាជាភ្លើងអីទេអូយនិយាយពីចំនួនហ្នឹងបងប្អូនហើយថាមានភ្លើងក៏ពិតមែនតែភ្លើងហ្នឹងយើងអាចសម្គាល់បានភ្លើងប្រើដោយអាគុយភ្លើងប្រើដោយភ្លើងពិលវាអត់មានពណ៌បៃតងទេតែនេះភ្លើងសុទ្ធតែពណ៌បៃតងអូយនិយាយពីដើមជ្រៃនៅខាងមុខផ្ទះគាត់ដូចថាយប់ឡើងនោះតែងតែឮសំឡេងបំពេកូនតែងតែឃើញភ្លើងហោះមកភ្លឺត្រង់កន្លែងដងទឹកហ្នឹងមួយសន្ទុះតឹងអញ្ចឹងទៅគេចេញពីកន្លែងហ្នឹងជួនកាលទៅឃើញភ្លឺនៅត្រង់កន្លែងដំបូកអញ្ចឹងវេលានោះឯងកូនប្រុសកូនស្រីស្លាប់អស់2នាក់ហើយរីឯគោរបស់គាត់មាន5ក្បាលទាំងតូចទាំងធំនឹងស្លាប់ជាបន្តបន្ទាប់រួចពេលនោះពីអ្នកប្តីប្រពន្ធមិនដឹងទៅឯណាមកឯណាទេក៏ទៅពិភាក្សាគ្នាជាមួយនឹងឪពុកម្ដាយគាត់ដែលជាម្ចាស់ដីដែលចែកឲ្យកូននោះទៅពិភាក្សាទៅដល់នោះឪពុកម្ដាយគាត់នឹងកំពុងតែនិយាយគ្នាអំពីរឿងនឹងដែររួចដល់ទៅពេលកំពុងតែនិយាយគ្នាអញ្ចឹងទៅ ឪពុកគាត់ណាគិតថាដីហ្នឹងមិនស្រួលទេមិនដឹងថាទាស់ពីអណ្ដូងហ្នឹងឬក៏ទាស់ពីដំបូកឬមួយក៏មកពីកម្មរបស់យើងដែលយើងបានសាងពីជាតិមុនទើបធ្វើឲ្យយើងព្រាត់ប្រាសកូនអីចេះចុះណាអញ្ចឹងវេលានោះឯងបងប្អូនអើយទៅរកគ្រូមើលហ្នឹងគ្រូប្រាប់ថាអាចជាកម្មយើងផងអាចមានគេប៉ុនប៉ងផងគេប៉ុនប៉ងហ្នឹងគឺដោយសារតែគេខឹងនឹងក្មួយម្ចាស់ដីគ្រូគាត់ហៅបងគឹមហ៊ូនេះថាក្មួយអញ្ចឹងណាឬក៏ហៅពូគឹមហ៊ូថាក្មួយអញ្ចឹងទៅគាត់ថាគេមានកំហឹងជាមួយនឹងក្មួយម្ចាស់ដីនេះក្មួយម្ចាស់ដីហ្នឹងប្រហែលជាប៉ះពាល់ដល់គេហើយទើបគេធ្វើឲ្យយើងនឹងមានគ្រោះជាបន្តបន្ទាប់អញ្ចឹងខណៈនោះគ្រូមើលទៅថាគេខឹងមែនរួចភ្លាមគាត់ត្រឹមតែសង្ស័យដល់ទៅពេលគាត់មើលលំអិតទៅគាត់ថាពូគឹមហ៊ូហ្នឹងប៉ះពាល់គេហ្នឹងដោយសារតែគេនៅត្រង់ដើមជ្រៃហ្នឹងគ្នាគេច្រើនណាស់ពីមុនគេសម្បូរសំបាយស៊ីចុករួចឥឡូវនេះគេអត់មានអីស៊ីទេអញ្ចឹងគេមានតែស៊ីកូនស៊ីចៅរបស់យើងស៊ីសត្វរបស់យើងនេះវេលានោះឯងពូគឹមហ៊ូនិងឪពុករបស់គាត់ស្ដាប់ឮហើយឪពុករបស់គាត់នឹងដឹងសាច់រឿងខ្លះក៏ប៉ុន្តែពូគឹមហ៊ូនោះគាត់ដឹងច្បាស់គាត់ថាមែនកាលពីមុនមានសត្វងាប់អ្នកភូមិយកមកទម្លាក់ក្នុងអណ្ដូងជារៀងរាល់ថ្ងៃអញ្ចឹងគេមិនខ្វះអីស៊ីទេអញ្ចឹងគ្រូក៏គាត់ប្រាប់ដែរថាកន្លែងហ្នឹងហើយគេនាំគ្នាមកប្រជុំគ្នានៅត្រង់កន្លែងអណ្ដូងហ្នឹងរួចដល់ទៅពេលក្មួយឯងហ្នឹងប្រាប់គេមិនឲ្យគេយកមកអីចេះចុះគេអត់មានអីស៊ីអញ្ចឹងគេស៊ីសត្វស៊ីកូនរបស់យើងហ្នឹងអញ្ចឹងខណៈនោះគ្រូគាត់ប្រាប់ពួកយើងមានបញ្ជាក់ណាគ្រូដែលមើលឲ្យពូគឹមហ៊ូហ្នឹងសពថ្ងៃក៏គាត់នៅដែរគាត់ពូកែក៏ប៉ុន្តែពូកែខ្លាំងបំផុតនោះគឺស្នេហ៍ប្តីប្រពន្ធបែកបាក់គ្នាប្តីប្រពន្ធលែងលះគ្នាប្តីទៅមានស្រីឬក៏ប្រពន្ធទៅមានប្រុសឈ្មោលអីចឹងណាឲ្យប្រកាសថាប្តីប្រពន្ធគាត់ធ្វើខ្សែភ្លោះចាឈ្មោះប្តីប្រពន្ធហើយឲ្យបើសិនជាប្តីរត់ចោលឲ្យប្រពន្ធនឹងប្រើខ្សែចកេះនឹងទៅរួចបើសិនជាប្រពន្ធរត់ចោលឲ្យប្តីនឹងប្រើខ្សែចកេះភ្លោះនឹងទៅរយៈពេលតែ10ថ្ងៃទៅកន្លះខែហ្នឹងគឺមកវិញហើយរួមរស់នៅជាមួយគ្នាបានឲ្យប្រកាសថាជាប្តីប្រពន្ធតែបើសិនជាមិនមែនជាប្តីប្រពន្ធគាត់អត់ធ្វើឲ្យទេនឹងហេតុផលដែលគាត់ត្រូវធ្វើឬក៏ហេតុផលដែលគាត់ធ្វើពីមុនមកហើយនឹងការដែលរកទទួលទានតាក់ភ្ញៀវតាក់ម៉ួយហាងដែលស្ងាត់កន្លែងដែលលក់ដូរមិនដាច់ឬមួយក៏អ្នកជួញអ្នកដូរតាមរបកតាមឡានតាមស៊ីក្លូហ្នឹងគឺគាត់ធ្វើឲ្យបានសមប្រកបដោយបំណងតែគ្រាន់តែថាគាត់នៅមានបច្ចុប្បន្ននៅឡើយតែគាត់សុំសិលហើយគាត់ឈប់គាត់លះបង់អញ្ចឹងណាទោះទាយព្យាករក៏លែងធ្វើស្នេហ៍ស្នូកអីហ្នឹងក៏លែងដែរគាត់ប្រាប់ថាគាត់សុំសិលគាត់ឈប់គឺគាត់ឈប់ហើយគាត់ចាស់អញ្ចឹងណាអញ្ចឹងបន្តសាច់រឿងគ្រូប្រាប់អញ្ចឹងហើយណពូគឹមហ៊ូនោះក៏គាត់យល់ច្បាស់ដល់ទៅពេលយល់ច្បាស់អញ្ចឹងទៅក៏វាថាតម្រាំតែដឹងណាត្រូវបាត់បង់កូនទាំងពីរនាក់រួចបាត់បង់គោ5ក្បាលទៀតអញ្ចឹងហើយគាត់ក៏បានរើផ្ទះសម្បែងហ្នឹងមកនៅជាមួយនឹងបងរបស់គាត់ដីធំអញ្ចឹងចែកគ្នាមួយចំហៀងម្នាក់រួចដីដែលគាត់នៅមិនកើតនោះគាត់ទុកលក់វិញអញ្ចឹងណាលក់បានគាត់ចែកគ្នាជាមួយនឹងបងគាត់អញ្ចឹងខណៈនោះបងប្អូនអើយដីកន្លែងនោះពេលដែលពូគឹមហ៊ូនឹងនៅអត់បានរត់ចេញពីដីនឹងអ្នកភូមិកាន់តែខ្លាចយាយយំគាត់ខ្លាចជាងគេកាលដែលពូគឹមហ៊ូមកនៅនឹងគាត់លែងសូវខ្លាចទៅហើយនោះដល់តែពេលពូគឹមហ៊ូជាមួយនឹងប្រពន្ធគាត់នៅអត់បានរត់ទៅផ្ទះឬក៏រត់ទៅនៅជាមួយបងគាត់វិញទៅដី នឹងក៏ទុកទំនេរចោល រួចដល់ទៅពេលទុកទំនេរចោលហ្នឹង អ្នកភូមិចេះតែនិយាយពីមាត់មួយទៅមាត់មួយថាដីហ្នឹងនៅមិនបានទេដោយសារតែដំបូក អ្នកខ្លះថាដោយសារតែអណ្ដូង អ្នកខ្លះដោយសារតែដើមជ្រៃ អ្នកខ្លះទៅថាដីហ្នឹងនៅមិនបានទេ ដីហ្នឹងជាដីដែលមានពពួកអមនុស្សហ្នឹងគេនៅច្រើន អញ្ចឹងយើងចូលទៅនៅណអាចនឹងវិនាសខ្លួនយើងណា។ អញ្ចឹងខណៈនោះពាក្យដែលអ្នកភូមិនិយាយតពីមាត់មួយទៅមាត់មួយ និយាយពីពូគឹមហ៊ូហ្នឹងគាត់ទៅដាក់ស្លាកលក់ដី ប្រកាសលក់ដីអត់មានអ្នកណាទិញទេ ហួចនិយាយទៅថាដីវាធំណាបងប្អូន តែតម្លៃថោក ក៏ប៉ុន្តែអត់មានអ្នកណាទៅប៉ែតដីដីហ្នឹងទេ ដោយសារតែគេល្បីល្បាញនិយាយគ្រប់មាត់គ្រប់គ្នាទៅហើយ។ អញ្ចឹងខណៈពេលដែលមិនមានអ្នកទិញ រួចពូគឹមហ៊ូហ្នឹងគាត់មិនសូវចេញចូលដីរបស់គាត់ទៀត ដីនោះក៏កាន់តែដុះព្រៃច្រើនណា ដើមឈើនោះក៏វាកាន់តែធំធំ ព្រៃហ្នឹងក៏វាក្រាស់ទៅ។ ដំណាលពីពូម្នាក់ ចូលដល់សាច់រឿងទី2ណាបងប្អូន ពូម្នាក់ហ្នឹងគាត់មានឈ្មោះថាពូញ៉ក់ ប្រពន្ធគាត់ហ្នឹងឈ្មោះថាមីងអើយ។ មីងអើយហ្នឹងគាត់នៅស្រុកផ្សេងឯណោះទេ ពូញ៉ក់ហ្នឹងជាអ្នកនៅក្នុងភូមិហ្នឹង។ អូនិយាយទៅមិនមែនថាគាត់មិនដឹងសាច់រឿងពាក់ព័ន្ធជាមួយនឹងដីដែលពូគឹមហ៊ូហ្នឹងនៅមិនបានទេ គាត់ដឹងទាំងអស់ ស្លាប់កូន2នាក់ ស្លាប់គោ5ក្បាល ទើបគាត់រត់ចេញពីដីហ្នឹង។ រួចពីដំបូងបើនិយាយទៅថាពូញ៉ក់ហ្នឹងគាត់ឧស្សាហ៍ទៅរកត្រីសាច់ គាត់ដើរឆ្លងកាត់កន្លែងដីហ្នឹង គាត់តែងតែឃើញភ្លើងខៀវ ជួនកាលទៅក៏នៅដើមឈើទាលនៅខាងក្រោយ ជួនកាលក៏នៅត្រង់ដើមជ្រៃ។ រួចមិនត្រឹមតែប៉ុណ្ណឹងទៅ គាត់ប្រាប់ថាគាត់មកពីរកត្រីសាច់ហ្នឹង ឮគេដូចថាយោងទឹកអណ្ដូង កាលពីអណ្ដូងនឹងនៅប្រើណា យោងទឹកអណ្ដូងនឹងក្ដុងក្ដាំង កាលគាត់នៅតូចតូចនៅក្មេងៗនោះ ដល់ទៅពេលដើរមកដល់ចិត្តអណ្ដូងហ្នឹង រកតែមនុស្សម្នាក់ហ្នឹងគ្មានផង ស្ងាត់ប្រឈឹងណា។ រួចពេលនោះដូចថាគាត់ខ្លាចដែរ តែនិយាយទៅសាច់រឿងហ្នឹងវាស្ងប់ស្ងាត់មួយរយៈហើយ ទើបមកល្បីល្បាញពេលដែលម្ចាស់ដីមកនៅមិនបាន។ អញ្ចឹងខណៈថ្ងៃមួយគាត់មានគ្រួសាររបស់គាត់ហ្នឹងក៏មករួមរស់នៅខាងពូញ៉ក់ រួចពូញ៉ក់ហ្នឹងគាត់ធ្វើផ្ទះនៅខាងក្រោយផ្ទះឪពុករបស់គាត់ ដោយជីវភាពឪពុករបស់គាត់ហ្នឹងក៏កំសត់អញ្ចឹងណា ក្រីក្រអញ្ចឹងទៅ អត់មានដីឯណាដើម្បីចែកឲ្យពូញ៉ក់នៅទេ។ អញ្ចឹងដីមានក្បាលប្រហែលជា5-6ម៉ែត្រ បណ្ដោយទៅក្រោយនោះប្រហែលជា20-30ម៉ែត្រ អញ្ចឹងទៅកាត់មួយកំណាត់ឲ្យពូញ៉ក់គាត់នៅ។ រួចដល់តែពេលពូញ៉ក់នឹងគាត់នៅពីក្រោយឪពុករបស់គាត់ ឪពុករបស់គាត់ទុកផ្លូវឲ្យចូលណា កាលដែលប្អូនប្រុសរបស់គាត់នោះអត់ទាន់មានគ្រួសារ ពូញ៉ក់នៅផ្ទះខាងក្រោយនោះចេះតែនៅបានសុខសប្បាយជាមួយនឹងឪពុករបស់គាត់ ជាមួយនឹងប្រពន្ធរបស់គាត់។ ដល់ទៅពេលប្អូនប្រុសរបស់គាត់នោះមានគ្រួសារមក បងប្អូនដើរនិយាយពីប្រពន្ធប្អូនប្រុសគាត់ ឬក៏ប្អូនថ្លៃពូញ៉ក់ហ្នឹងណា ពេលដែលមកនៅគេមានរូបរាងរបស់គេនឹងស្អាតស្អាត ហើយក៏គេប្រសពក្នុងការនិយាយ អញ្ចឹងគេមកនៅជាមួយនឹងឪពុកក្មេក ឬក៏មកនៅជាមួយនឹងឪពុកពូញ៉ក់ហ្នឹង គេប្រសពនិយាយបញ្ចុះបញ្ចូល អញ្ចឹងទៅគេថាដីនឹងត គេថាដីនឹងចង្អៀត សុកចិត្តលក់ដីនឹងទៅទិញនៅខាងក្នុងក៏បានដែរ យើងពិបាកផ្លូវចូលក៏ពិតមែន តែយើងបានដីធំ រួចយើងលក់ទៅក៏បានតម្លៃថ្លៃ ហើយយើងសងគេហ្នឹងក៏រួចដែរ នៅសល់ប្រមាណយើងទៅធ្វើផ្ទះទិញដីនៅខាងក្នុងនោះ យើងមិនចាំបាច់លំបាកចិត្តទេ។ និយាយទៅឪពុកក្មេង និយាយទៅប្តីបញ្ចុះបញ្ចូល អញ្ចឹងទៅមិនយូរប្រមាណបងប្អូនហើយ ឪពុកក្មេកគឺថាស្រឡាញ់កូនប្រសាណា តាមដែលពូញ៉ក់គាត់និយាយថា ឪពុកគាត់បង្កើតហ្នឹងគាត់សុកចិត្តរែកទឹកឲ្យកូនប្រសាងូតទៀតផងដោយសារតែគាត់ស្រឡាញ់ពេកណាដល់ទៅពេលស្រឡាញ់កូនប្រសាកូនប្រសាបញ្ចុះបញ្ចូលអញ្ចឹងទៅយល់ព្រមទាំងប្តីទាំងឪពុកក្មេកហ្នឹងលក់ដីហ្នឹងលក់ដីខាងមុខនិយាយទៅថាដីរបស់គាត់ចែកឲ្យកូននៅពីក្រោយគាត់គាត់ទុកផ្លូវឲ្យចូលដល់ទៅពេលកូនរបស់គាត់នៅពីក្រោយអញ្ចឹងទៅណនិយាយទៅថាអាងតែឪពុកខ្លួនឯងណាមិននិយាយរឿងផ្លូវចូលមិននិយាយអីទាំងអស់នឹកឃើញតែចេញចូលបានដល់ទៅពេលត្រូវគាត់លក់គាត់អត់បានសួរទៅពូញក់អត់បានសួរទៅអ្នកណាទេគាត់ជំនុំគ្នាជាមួយកូនប្រសាគាត់ជាមួយកូនបង្កើតគាត់ដែលត្រូវជាប្អូនរបស់ពូញក់ហ្នឹងហើយក៏គាត់លក់ដីហ្នឹងដល់ទៅពេលគាត់លក់ដីហ្នឹងមានអ្នកភូមិហ្នឹងគេទិញដីគាត់ទិញស្ងាត់ស្ងាត់អញ្ចឹងទៅវេលានោះឯងពូញក់ហ្នឹងអត់មានផ្លូវចូលដល់តែពេលមិនមានផ្លូវចូលអញ្ចឹងនិយាយទៅថាប្អូនថ្លៃគាត់បញ្ចុះបញ្ចូលឪពុកក្មេកណោះឲ្យព្រមលក់អញ្ចឹងទៅអត់បានសួរពីយោបល់ពូញក់អីមួយម៉ាត់ទេលក់ហើយហ្នឹងពូញក់ហ្នឹងទើបដឹងតាមក្រោយថាដីហ្នឹងគេទិញហើយអញ្ចឹងខណៈនោះពូញក់ហ្នឹងគាត់គឺថាខឹងឪពុករបស់គាត់ផងខឹងប្អូនថ្លៃផងដឹងថាបងនៅពីក្រោយហើយហេតុអីលក់ដីខាងមុខអញ្ចឹងលក់ឲ្យអ្នកដទៃប្រកាសណាស់គេមិនអនុញ្ញាតឲ្យគាត់ចេញចូលទេអញ្ចឹងហើយពូញក់ហ្នឹងក៏គាត់លក់ដីតាមក្រោយទាំងដែលគាត់ខឹងផងទាំងដែលគាត់ខ្មាស់គេផងរួចបើនិយាយទៅថាមិនទុកពេលឲ្យគាត់រកដីកន្លែងណានៅបានឲ្យចាំលក់ទេបងប្អូនហើយគាត់លក់ព្រឹបអញ្ចឹងទៅពូញក់ឯណោះអត់មានផ្លូវចូលស្រវេស្រវាលក់ដីរបស់គាត់ដែរក៏ប៉ុន្តែដូចថាទៅរកដីកន្លែងណាដើម្បីឲ្យបាននៅសិនចាំគាត់រើផ្ទះរើសម្បែងគាត់ចេញពីដីហ្នឹងអញ្ចឹងខណៈនោះនិយាយទៅថារទៅរមកអត់មានដីកន្លែងណាដែលធូរថ្លៃអត់មានដីកន្លែងណាដែលគាត់អាចដូចថាលក់ដីរបស់គាត់ហើយបន្ថែមលុយគាត់នឹងទៅយកដីនឹងបានទេវាអត់មានអញ្ចឹងណាដល់តែពេលមានទៅចំដីដែលពូគឹមហ៊ូងនៅអត់បានដីព្រាយដីខ្មោចដីអាបដីធ្មប់អញ្ចឹងណាអញ្ចឹងខណៈនោះនិយាយទៅថាពូញក់នោះគាត់តល់ច្រកទៅហើយបើទោះជាដីខ្មោចដីអាបដីធ្មប់ដីអរុកអរិយអ្នកតាដីដំបូកដីយ៉ាងណាក៏គាត់សុខចិត្តនៅដែរកំហឹងដែលគាត់ខឹងប្អូនថ្លៃខឹងឪពុកខឹងប្អូនបង្កើតនោះអញ្ចឹងវេលានោះនិយាយពីពូគឹមហ៊ូលក់មិនដាច់ផងស្រាប់តែពូញក់នោះទៅចរចាតម្លៃថ្លៃថ្នូរនោះរួចគាត់រៀបរាប់តាមដំណើរទំនងអញ្ចឹងទៅពូគឹមហ៊ូហ្នឹងក៏គាត់ថាចេះឥឡូវនេះពូថាលក់4លានអញ្ចឹងណាបងប្អូនរួចដល់ទៅពេលអាណិតពូញក់អញ្ចឹងណាអាណិតប្អូនឯងអញ្ចឹងទៅឥឡូវនេះពូលក់ឲ្យត្រឹម3លានកន្លះទេក្មួយឯងយកទៅប្អូនឯងយកទៅរួចនាំគ្នានៅពីអ្នកប្តីប្រពន្ធហ្នឹងទៅវេលានោះឯងពូញក់នឹងទិញដីពីពូគឹមហ៊ូហ្នឹងអ្នកស្រុកអ្នកភូមិអ្នកណាក៏គេខាត់ដែរថាកុំទិញអីដីហ្នឹងនៅមិនបានទេមើលទៅពូញក់ទៅស្លាប់កូនស្លាប់គោអស់ទៅព្រុតចេញពីកន្លែងហ្នឹងញក់ឯងនៅមិនបានទេញក់ឯងកុំទិញអីគេនាំគ្នាប្រាប់គ្រប់គ្នាសូម្បីតែបងប្អូនសូម្បីតែអ្នករាប់អានគាត់អ្នកចិត្តខាងអ្នកនៅក្បែរដីហ្នឹងក៏គេហាមឃាត់គាត់ដែរអញ្ចឹងខណៈនោះបងប្អូនហើយដោយសារតែកំហឹងខឹងឪពុកបង្កើតរបស់គាត់ខឹងប្អូនថ្លៃខឹងប្អូនបង្កើតនោះដីយ៉ាងម៉េចក៏នៅដែរបើទោះជាដីនោះមានភ្នោខ្មោចនៅក្នុងហ្នឹងក៏គាត់នៅដែរពីព្រោះអីថាអាសន្នទៅហើយណោះអញ្ចឹងក៏បានទិញដីហ្នឹងចរចាគ្នាត្រូវប្រគល់លុយឲ្យគេហុចប្លង់ឲ្យបាននៅដីហ្នឹងរួចមុននឹងមកនៅណាគាត់សុំពេលគាត់លក់ដីគាត់ដីមុននោះលក់ឲ្យម្ចាស់ដែលទិញនៅខាងមុខអញ្ចឹងណាម្ចាស់ថ្មីទិញពីឪពុកគាត់ហ្នឹងគាត់លក់ពីក្រោយហ្នឹងឲ្យប្រគ្រប់ឲ្យគេទៅរួចគាត់សុំពេលគេមួយខែ ដើម្បីរៀបចំដីដែលគាត់ទិញបាននេះត្រូវកាប់ឆ្ការព្រៃត្រូវកាប់ដើមជ្រៃត្រូវកាប់ដំបូកចោលណាពីព្រោះអីថាកន្លែងដើមជ្រៃហ្នឹងក៏មិនធម្មតាដើមច័ន្ទគិរីហ្នឹងក៏មិនធម្មតាដើមឈើទាលនៅពីក្រោយហ្នឹងនិងនៅក្នុងដីហ្នឹងក៏មិនធម្មតាដែរអញ្ចឹងដំណាលពីពូញក់និយាយទៅថាគាត់ឆ្លាតបងប្អូនហើយគាត់ឆ្លាតយ៉ាងម៉េចគាត់ឆ្លាតថាគាត់មិនធ្វើខ្លួនឯងទេគាត់ជួលគេគឺគាត់ជួលគេហ្នឹងគាត់ទៅជួលពូម្នាក់គាត់គោផងគាត់ថ្លង់ផងគាត់មានតែកម្លាំងអញ្ចឹងគាត់ជួលឲ្យកាប់មែកជ្រៃរួចជាធម្មតាណាបងប្អូនជួលមនុស្សត្រឹមត្រូវមនុស្សចេះដឹងប្រកបណាស់ព្រាយខ្មោចអមនុស្សគេធ្វើបាបតែសម្រាប់ពូដែលកោថ្លង់នោះគាត់មិនដឹងគាត់ធ្វើយកតែតម្លៃថ្លៃគេជួលអញ្ចឹងណាទោះបីឲ្យគាត់ធ្វើអីក៏គាត់ធ្វើដែររួចចង់មានអ្នកណាមកហាមគាត់ចង់មានអ្នកណាមកនិយាយជាមួយគាត់ក៏គាត់មិនដឹងដោយសារតែគាត់កោគាត់ថ្លង់អញ្ចឹងគណៈនោះពូញក់ហ្នឹងជួលពូកោថ្លង់ហ្នឹងឲ្យកាប់មែកជ្រៃកាប់មែកជ្រៃផ្ដួលផ្ដាច់អស់ហើយហ្នឹងហើយគាត់ប្រើឲ្យពូកោថ្លង់ហ្នឹងយកមែកជ្រៃដែលដូចថាវានៅស្លឹកប៉ុន្តែស្លឹកគ្រាប់ហ្នឹងយកទៅកោនៅត្រង់គល់ជ្រៃនឹងឯងយកធ្វើជាកំណោកោនៅត្រង់គល់ជ្រៃនឹងហើយណោះល្ងាចឡើងគាត់ទៅប្រាប់គឺថារំលង2 3ថ្ងៃរំមទៅថាមែកជ្រៃហ្នឹងវាងាប់ស្លឹកអស់លំមដុតឆេះណោះគាត់ទៅប្រាប់ឲ្យពូកោថ្លង់មកដុតស្លឹកជ្រៃនឹងអញ្ចឹងទៅក៏ឆេះខ្លោចគល់ជ្រៃហ្នឹងណាបងប្អូនតែគល់ជ្រៃហ្នឹងអត់ទាន់ងាប់ទេអញ្ចឹងគាត់ប្រាប់ឲ្យពូកោថ្លង់ជញ្ជូនអស់នៅខាងក្នុងដែលគាត់កាប់ឆ្ការនោះយកមកដាក់កកន្លែងគល់ជ្រៃហ្នឹងដុត3 4ដងគល់ជ្រៃហ្នឹងក៏វាងាប់ទៅដុតឆេះណាងាប់លែងដោះអញ្ចឹងទៅហើយអត់មានបញ្ហាអីទេក្រោយមកទៀតគាត់ឃើញដំបូកហ្នឹងថាមិនតំណងរួចគាត់សង្ស័យនិយាយពីគ្រូដែលទុះទាយហ្នឹងក៏គាត់មើលដែរថាដំបូកហ្នឹងជាដំបូកចង្រៃដំបូកហ្នឹងនៅអត់បានទេដំបូកហ្នឹងបើកាលណាមានអ្នកហ៊ានចូលទៅនៅហ្នឹងមានកូនស្លាប់កូនមានគោស្លាប់គោមានជ្រូកស្លាប់ជ្រូកអញ្ចឹងខណៈនោះពូញក់នឹងមិនដឹងទៅពឹងពោរកអ្នកណាទេគាត់ក៏បានជួលពូកោថ្លង់ដដែលឲ្យកាប់ដំបូកនឹងចោលរួចពេលនោះនិយាយពីយាយយំកាលដែលម្ចាស់ដីពូគឹមហ៊ូនឹងគាត់ទៅនៅគាត់អត់បាននិយាយរឿងដំបូកនឹងទេគាត់មានតែភ័យមានតែខ្លាចអត់បានខាត់ខាំងមិនឲ្យកាប់ដំបូកនឹងចោលណាបងប្អូនមានតែឲ្យពូគឹមហ៊ូនឹងឈូសឆាយដំបូកនឹងដល់តែពេលពូញក់គាត់ចូលទៅនៅមិនដឹងថាគាត់មានគំនុំអីជាមួយនឹងពូញក់នឹងទេស្រាប់តែពូញក់ហ្នឹងគាត់ជួលពូកថ្លង់ហ្នឹងឲ្យទៅកាប់ដំបូកនឹងចោលស្រាប់តែយាយយំហ្នឹងគាត់និយាយថាអត់ទេហាមមិនឲ្យកាប់ពីព្រោះអីដំបូកហ្នឹងគាត់ខំថែរក្សាគាត់និយាយអញ្ចឹងណាក៏ប៉ុន្តែគាត់និយាយហ្នឹងមិនដឹងថាក្នុងន័យអីទេពូញក់ហ្នឹងក៏គាត់ឆ្ងល់ដែររីឯពូកំហ៊ូក៏គាត់ឆ្ងល់ដែរអញ្ចឹងខណៈនោះគាត់ខាត់ខាំងសម្រាប់ពូញក់ហ្នឹងថាដំបូកហ្នឹងគាត់ថែរក្សាក៏ប៉ុន្តែមើលដំបូកហ្នឹងវាអត់នៅក្នុងដីរបស់យាយយំនឹងទេវានៅក្នុងដីរបស់ពូញក់ដែលគាត់ទិញអញ្ចឹងមើលតាមខ្សែព្រំដីហ្នឹងគាត់ថាដំបូកនេះគឺជាកម្មសិទ្ធិរបស់ខ្ញុំចង់កាប់ចង់រំលាយជារឿងរបស់ខ្ញុំអត់ពាក់ព័ន្ធជាមួយយាយទេអញ្ចឹងវេលានោះយាយនឹងខឹងសម្បាអញ្ចឹងទៅក៏ប៉ុន្តែអត់ឈ្នះជាមួយនឹងពូញក់ណាពូញក់ហ្នឹងគាត់ជួលឲ្យពូកោថ្លង់ហ្នឹងកាប់ដំបូកហ្នឹងរួចដល់តែពេលពូកោថ្លង់នឹងមកកាប់ដំបូកហ្នឹងគាត់កោផងគាត់ថ្លង់ផងគាត់គិតតែឈ្ងោកកម្មគាត់អត់ខ្វល់ពីអ្នកណានិយាយពីក្រោយអ្នកណានិយាយពីមុខឬក៏អ្នកហៅគាត់អ្នកបន្លាចគាត់យ៉ាងម៉េចយ៉ាងម៉ាអត់ទេគឺថាគាត់ អត់មានទៅបានងាកមើល ហើយក៏គាត់ស្ដាប់មិនឮនោះអញ្ចឹងគាត់ចេះតែកាប់ដំបូកនឹងរហូតទាល់តែអស់កាប់ប្រហែលជា10ថ្ងៃណាបងប្អូនដំបូកនឹងវាធំកាប់10ថ្ងៃអញ្ចឹងទៅដំបូកនឹងរលាយអស់ទៅរួចអ្នកនៅចិត្តខាងហ្នឹងគេសុំដីដំបូកហ្នឹងគេសុំយកទៅចាក់កន្លែងនេះកន្លែងនោះអ្នកខ្លះយកទៅចាក់ស្រែដោយសារតែដីដំបូកនោះវាមានជីជាតិណាអញ្ចឹងវេលានោះពេលដែលដំបូកកាប់រួចហើយដោយអឺបងហូននឹងប្រាប់ថាត្រឹមតែមួយយប់ដំបូកនឹងដោះមកវិញត្រឹមជង្គង់ណារួចពីយប់ឡើងត្រឹមចង្កេះអញ្ចឹងខណៈនោះក៏ពូកថ្លង់ហ្នឹងគាត់មកកាប់ទៀតរីឯពូញ៉ក់ហ្នឹងគាត់មិនហ៊ានប៉ះពាល់ទេគាត់ដឹងខ្លួនគាត់ថាគាត់ជាម្ចាស់ទៅហើយបើសិនជាគាត់ប៉ះពាល់ផ្ទាល់អាចនឹងគេខឹងជាមួយគាត់គេធ្វើបាបគាត់រួចបើសិនជាឲ្យពូកថ្លង់ទៅធ្វើអញ្ចឹងគេដឹងហើយញៀនកថ្លង់នោះគេអាចមើលដឹងអញ្ចឹងគេអត់ប្រកាន់ទេអញ្ចឹងពេលដែលដំបូកហ្នឹងវាឡើងខ្ពស់អញ្ចឹងទៅហៅពូកថ្លង់មកកាប់បន្តទៀតដល់ទៅពេលដំបូកហ្នឹងវាចេះតែដោះកាប់ដោះកាប់ដោះអញ្ចឹងគាត់ទៅសួរគ្រូម្នាក់ដែលគ្រូធ្លាប់មើលឲ្យពូគឹមហ៊ូនោះគាត់ទៅសួរអញ្ចឹងទៅថាធ្វើយ៉ាងម៉េចកុំឲ្យដំបូកហ្នឹងវាដោះឡើងវិញរួចបើសិនជាវានៅតែដោះអញ្ចឹងខ្ញុំមិនអាចនៅក្នុងដីនឹងបានទេអញ្ចឹងចំណុចកន្លែងហ្នឹងបងប្អូនស្ដាប់ហើយកើតជាចំណេះដឹងបើសិនជាដំបូកចង្រៃណាដំបូកចង្រៃកាប់ហើយវានៅតែដោះវិញគ្រូគាត់ប្រាប់ថាបើសិនជាក្មួយឯងមានឆ្នាំងចាស់យកឆ្នាំងចាស់ឆ្នាំងដែលលែងប្រើណាក្មួយឯងយកទៅនោមដាក់ទាំងប្តីទាំងប្រពន្ធយប់ឡើងក្មួយឯងដាក់នឹងចុងជើងចឹងទៅក្មួយឯងឈឺបត់ជើងតូចទាំងប្តីទាំងប្រពន្ធបត់ជើងដាក់ឆ្នាំងនឹងទៅព្រឹកឡើងក្មួយឯងយកអំបិល3កូនចានដាក់ឲ្យពេញពេញគិះឲ្យស្មើស្មើ3កូនចានចាក់ដាក់ក្នុងឆ្នាំងទឹកនោមនឹងទៅរួចហើយយកទៅស្រោចពាត់ដំបូកណាស្រោចពាត់ដំបូកមិនមែនឲ្យស្រោចលើដំបូកទាំងទេស្រោចជុំវិញដំបូកហ្នឹងកុំឲ្យដោះឡើងវិញអញ្ចឹងខណៈនោះគាត់ប្រាប់ថាឲ្យធ្វើ3ព្រឹកទៅដំបូកហ្នឹងលែងដោះហើយគាត់ច្បាស់ដល់ថ្នាក់ហ្នឹងបងប្អូនពេលដែលពូញ៉ក់ហ្នឹងពីអ្នកប្តីប្រពន្ធក្រោកឡើងអញ្ចឹងទៅឆ្នាំងទឹកនោមដាក់អំបិល3កូនចានអញ្ចឹងទៅណោះកាន់យកទៅស្រោចនៅកន្លែងដំបូកហ្នឹងស្រោចពីព្រឹករហូតគ្រប់3ព្រឹកលែងដោះបងប្អូនហើយដូចថាលើកទី1វាដោះដែរតែវាដោះតិចដល់ទៅពេលយប់ទី2ហ្នឹងលែងដោះយប់ទី3ហ្នឹងនៅដដែលយប់ទី4នៅដដែលអញ្ចឹងគាត់ក៏ហៅពូកោថ្លង់ឲ្យមកកាប់ចេញដល់តែពេលមកកាប់ចេញអញ្ចឹងដំបូកហ្នឹងក៏លែងដោះរហូតមកដល់សប្តាហ៍ថ្ងៃនេះរួចដល់តែពេលដំបូកនឹងលែងដោះគាត់ក៏បានរុះរើផ្ទះរបស់គាត់ហ្នឹងកាប់ឆ្ការព្រៃហើយហ្នឹងរុះរើផ្ទះរបស់គាត់ពីដីចាស់នោះដែលគាត់លក់ឲ្យគេសុំពេលគេមួយខែនោះមកធ្វើផ្ទះនៅលើដីថ្មីរួចធ្វើផ្ទះលើដីថ្មីគាត់ប្រាប់ថាលំបាកវេទនាកូនតូចកូនទៅតែកើតផងរួចកូនច្បងនោះអាយុប្រហែលជា5-6ឆ្នាំអញ្ចឹងប្រពន្ធគាត់មានកូនង៉ែតរួចគាត់មកនៅក្នុងព្រៃដែលឬក៏ក្នុងដីដែលគេល្បីល្បាញគ្រប់គ្នានោះអញ្ចឹងគាត់ប្រាប់ថាសម្រាប់ខ្លួនគាត់ហ្នឹងគាត់មិនសូវភ័យទេអ្វីដែលគាត់ភ័យគឺកូនតូចរបស់គាត់និងប្រពន្ធដែលមានសរសៃខ្ចីផងនោះហើយនឹងកូនច្បងរបស់គាត់អាយុ5ឆ្នាំខ្លាចគេលងគេបន្លាចអីចេះចោះណារួចគាត់មកនៅហ្នឹងគាត់ធ្វើផ្ទះហ្នឹងធ្វើផ្ទះទៀមទេបងប្អូនណាហើយដូចថានៅឲ្យតែផុតដីដែលគាត់លក់ឲ្យគេណោះមកដល់ធ្វើផ្ទះទៀមក្នុងហ្នឹងនិយាយពីដើមឈើធំដូចជាដើមឈើទាលដើមកគីនៅធំក្នុងហ្នឹងគាត់ប្រាប់ថាមកនៅហ្នឹងក៏សូត្រមន្តនិមន្តព្រះសង្ឃសូត្រមន្តឡើងផ្ទះដូច ផ្ទះធ្វើធំដុំអញ្ចឹងណាធ្វើដូចគេដូចឯងតាមប្រពៃណីអញ្ចឹងទៅរួចពេលដែលធ្វើកិច្ចហើយល្ងាចឡើងគាត់អុជធូបនិយាយនិយមអស់លោកអើយកូនចៅជាម្ចាស់ដីថ្មីម្ចាស់មុនមិនដឹងថាចិត្តរបស់គាត់យ៉ាងណាម្ចាស់មុនមិនដឹងថាគាត់មាននិស័យជាមួយនឹងដីដឹងដែរឬអត់ទេតែសម្រាប់កូនចៅនេះក៏លេខឃើញដីនឹងស្រឡាញ់តែម្ដងក៏លេខឃើញដីនឹងពេញចិត្តតែម្ដងចង់មករស់នៅក្បែរអស់លោកកុំធ្វើបាបកុំឲ្យកូនចៅនឹងខ្លាចកុំឲ្យកូនចៅភ័យកូនចៅរស់នៅកន្លែងនេះកូនចៅសុំតែសុខសុំតែចម្រើនទេអស់លោកជួយកូនចៅផងដោយអស់លោកឃើញស្រាប់ហើយនិយាយនិយមឧបកិច្ចទៅបងប្អូនហើយគាត់ប្រាប់ថាយប់ឡើងកូនង៉ែតកូនងាគាត់ហ្នឹងដេកលក់អត់មានភ្ញាក់អត់មានស្រែកទេកាលដែលនៅផ្ទះចាស់នោះដូចជាយប់ឡើងហ្នឹងចេះតែយំមមីមមើអញ្ចឹងណាដល់តែពេលមកនៅដីថ្មីកន្លែងដែលរន្ធត់អីនេះបែរជាកូនគាត់ហ្នឹងគេងលក់ទល់ភ្លឺកូនទី1អាយុ5ឆ្នាំហ្នឹងក៏មិនដែលភ្ញាក់រួចកូនទី2អាយុប្រហែលជា5 6ខែហ្នឹងក៏អត់ដែលយំយប់ដែរប្រពន្ធគាត់ហ្នឹងក៏មិនដែលខ្លាចអញ្ចឹងគាត់នៅបានមួយយប់ពីរយប់ដំបូងហ្នឹងអ្នកភូមិហ្នឹងសួរគាត់ទៀតសួរថាអាម៉េចហើយនាងអើយដែលឃើញអីដែរអត់រួចពេលនោះប្រពន្ធគាត់ហ្នឹងតបទៅវិញថាអត់ឃើញអីទេខ្ញុំដេកលក់ទល់ភ្លឺរួចអ្នកផ្សេងជួបគាត់ហ្នឹងសួរទៀតហើយរួចដែលឃើញអីអត់នាងអើយសួរគាត់អញ្ចឹងគាត់ប្រាប់ថាអត់ទេគាត់បញ្ជាក់ថាគ្រាន់តែអ្នកមកសួរប្រពន្ធគាត់ហ្នឹងមិនក្រោមពី20 30នាក់ទេដែលគេធ្លាប់ឃើញភ្លើងហោះឃើញភ្លើងនៅលើដើមជ្រៃលើចុងចទៀលចុងកគីណាដល់តែពេលគេមកសួរគាត់គាត់ប្រាប់ថាអីទេគាត់នៅបានដីហ្នឹងនោះដីត្រជាក់ដីត្រជុំខ្ញុំមាននិស័យជាមួយដីហ្នឹងអញ្ចឹងពេលដែលគេសួរគេនាំទៅនោះគាត់ប្រាប់ថាមិនអីអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមលុបអណ្ដូងកុំឲ្យថាអណ្ដូងពីលិចណាបងប្អូនមើលទៅមិនទំនងខ្លាចនៅមិនបានគាត់ដុតគល់ជ្រៃនោះអស់ហើយនៅសល់អណ្ដូងរួចអណ្ដូងហ្នឹងពេលដែលអស់ដើមជ្រៃហ្នឹងទៅមើលទៅអត់មានអីគួរខ្លាចទេអណ្ដូងធម្មតាណាអញ្ចឹងវេលានោះគាត់ទៅនិយាយជាមួយនឹងម្ចាស់ដីពេលនោះនិយាយជាមួយម្ចាស់ដីហើយក៏ទៅជួបមេភូមិថាខ្ញុំអាចលុបអណ្ដូងនឹងបានដែរអត់មេភូមិគាត់ប្រាប់ថាអីទេអណ្ដូងនឹងទុកទៅក៏គ្មានអ្នកប្រើដែរដោយសារតែអ្នកពីមុនគេយកសត្វនេះសត្វនោះងាប់បោះចូលកន្លែងហ្នឹងអញ្ចឹងទុកក៏គ្មានប្រយោជន៍អីក្មួយឯងលុបក៏លុបទៅរួចដល់តែពេលអញ្ចឹងទៅនោះអ្នកភូមិនិយាយទៅថាមានអ្នកចំណែនណាបងប្អូនតាមភូមិតាមស្រុកនីមួយៗមិនអត់ទេអ្នកចំណែនហ្នឹងគេជំទាស់ថាកុំឲ្យលុបអណ្ដូងហ្នឹងអណ្ដូងហ្នឹងតាំងពីបរមបុរាណមកអត់ឲ្យលុបទេដូចថាគេមិនចង់ឲ្យពូញក់ហ្នឹងនៅដីហ្នឹងបានអញ្ចឹងគេអត់ឲ្យលុបអណ្ដូងហ្នឹងវេលានោះពូគឹមហ៊ូគាត់មកតវ៉ាជំនួសពូញក់គាត់ប្រាប់ថាដីហ្នឹងជាដីគាត់អណ្ដូងហ្នឹងនៅក្នុងដីរបស់គាត់អត់មានអ្នកណាមានសិទ្ធិមកកាន់កាប់អណ្ដូងហ្នឹងទេកាលដែលឪពុកគាត់ជីកអណ្ដូងឬក៏ជីដូនជីតាគាត់ជីកអណ្ដូងហ្នឹងគឺសម្រាប់ឲ្យប្រើប្រាស់ទឹកដោយសារតែដីហ្នឹងវានៅចំកណ្ដាលភូមិអញ្ចឹងទៅខាងកើតនោះក៏មិនឆ្ងាយទៅខាងលិចហ្នឹងក៏មិនឆ្ងាយទៅខាងជើងខាងត្បូងហ្នឹងក៏មិនឆ្ងាយប្រើប្រាស់រួមគ្នាឥឡូវនេះអណ្ដូងហ្នឹងលែងមានអ្នកប្រើប្រាស់ហើយដីហ្នឹងជាដីរបស់ខ្ញុំឥឡូវនេះខ្ញុំលក់ឲ្យគេហើយមើលអ្នកណាចង់តវ៉ាទុកអណ្ដូងចេញមុខមកដល់តែពេលម្ចាស់ដីហ្នឹងគាត់អះអាងអញ្ចឹងទៅវាអត់មានអ្នកចេញមុខមកទេដល់តែពេលមិនមានអ្នកចេញមុខមកអញ្ចឹងទៅក៏គាត់ប្រាប់ឲ្យថាញក់ឯងហ្នឹងលុបក៏លុបទៅបើអ្នកណាហ៊ានតវ៉ាប្រាប់ខ្ញុំមកអញ្ចឹងវេលានោះពូញក់ហ្នឹងក៏ឆ្លើយថាបានអញ្ចឹងទៅខ្ញុំនឹងលុបអណ្ដូងហ្នឹងរួចដល់តែពេលគាត់មុននឹងលុបគាត់ទៅសួរគ្រូសិននិយាយទៅថាគាត់ឆ្លងកាត់គ្រូរហូតទៅដោយសារតែដីហ្នឹងគាត់ដឹងហើយថាម្ចាស់មុននោះស្លាប់កូនបន្តបន្ទាប់ស្លាប់សត្វបន្តបន្ទាប់ អញ្ចឹងគាត់អត់ហ៊ានធ្វើអីឲ្យបំពេញដូចថាมันបានសួរគ្រូអញ្ចឹងណាគាត់ទៅផ្ទះគ្រូគាត់សួរថាខ្ញុំគួរទៅលុបអណ្ដូងហ្នឹងលុបដោយរបៀបណាអញ្ចឹងខណៈនោះលោកតាគ្រូម្នាក់ហ្នឹងគាត់ប្រាប់ថាក្មួយអើយក្មួយឯងមុននឹងលុបណាអុជធូបនិយាយនិយមឲ្យអ្នកនៅក្នុងអណ្ដូងហ្នឹងចេញសិនទៅរួចអ្នកនៅក្នុងអណ្ដូងនេះដូចថាគាត់ប្រាប់តែពូញក់នឹងមួយទេហាមពូញក់ហ្នឹងអត់ឲ្យប្រាប់ទៅប្រពន្ធកូនគាត់ទេខ្លាចប្រពន្ធកូនគាត់ហ្នឹងភ័យរន្ធត់អញ្ចឹងគាត់ប្រាប់ថាអ្នកនៅក្នុងអណ្ដូងហ្នឹងកាចកាចណាស់គេចាំស៊ីរបស់ដែលមានគេថាអ្នកភូមិយកមន់ងាប់ឆ្កែងាប់ឲ្យយកទៅទម្លាក់ចោលកន្លែងហ្នឹងគេចាំស៊ីអញ្ចឹងគេអត់ចេញទៅណាទេរួចឥឡូវនេះត្បិតថាអត់មានអ្នកណាយកទៅទម្លាក់ក៏ពិតមែនតែគេអត់ទាន់ចេញទៅណាអញ្ចឹងក្មួយឯងនេះមុននឹងលុបបណ្ដងហ្នឹងក្មួយឯងធ្វើប៉ែឲ្យគេទៅបាយសបាយក្រហមញោមភ្លាមានអំបិលប្រហុកប៊ីចេងខ្ជៀបខ្ចប់ឲ្យគេអញ្ចឹងទៅរួចហើយហៅគេឲ្យមកយកប៉ែហ្នឹងយកទៅដូចថានៅជាមួយកូនចៅឬក៏ឲ្យកូនចៅចែករំលែកកូនចៅគេហើយចាក់ចេញពីអណ្ដូងហ្នឹងទៅបើមិនចាក់ចេញទេអាចនឹងគេលុបដីទៅប៉ះពៀដល់អស់លោកអីចេះចោះណាដល់តែពេលនិយាយឧបកិច្ចរួចហើយហ្នឹងគាត់ក៏លុបអណ្ដូងហ្នឹងទៅលុបទៅក៏អត់មានបញ្ហាអីដល់គាត់អញ្ចឹងរបងផ្ទះរបស់គាត់ហ្នឹងក៏ធ្វើមកត្រង់អត់កិច្ចអណ្ដូងដោយកាលពីមុនទេអញ្ចឹងវេលានោះបងប្អូនហើយដំណើរពីម្ចាស់ដីថ្មីពូញក់ហ្នឹងគាត់ដូចថាប្រសពនិយាយនិយមជាមួយនឹងខ្មោចព្រាយកាចកាចនៅក្នុងដីហ្នឹងនិយាយនិយមទៅដូចថានិស័យរបស់គាត់ខ្ពស់នោះគេស្ដាប់គាត់បានណោះគាត់សុំនៅកន្លែងហ្នឹងសុំសុខសុំចម្រើនអញ្ចឹងគាត់ចម្រើនមែននិយាយទៅថាម្ចាស់មុនស្លាប់កូនស្លាប់គោសម្រាប់ពូញក់ហ្នឹងគាត់អត់មានគោទេក៏ប៉ុន្តែគាត់ចិញ្ចឹមជ្រូកគាត់ដាក់ម្ដងមកក្រោលពីរក្រោលអញ្ចឹងទៅសំបីតែឈឺហ្នឹងក៏មិនដែលឈឺគុំថាឡើយងាប់គាត់រស់នៅបានសុខបានចម្រើនរួចពេលដែលគាត់ដាក់ជ្រូកអត់មានងាប់អត់មានឈឺអញ្ចឹងទៅឃើញគាត់ដាក់បានអញ្ចឹងទៅជីវភាពរបស់គាត់ហ្នឹងក៏ចេះតែប្លែកបន្តិចម្ដងបន្តិចម្ដងរហូតបានប្រហែលជា3ឆ្នាំគាត់រុះរើផ្ទះគាត់ចោលគាត់សល់លុយអញ្ចឹងទៅគាត់ក៏អាលដើមជាទៀលដើមកគីជ្រៀកធ្វើក្តារជញ្ជាំងផ្ទះជ្រៀកធ្វើគ្រឿងផ្ទះហ្នឹងគឺថាដើមឈើក្នុងនឹងធំធំណាគាត់ទិញម្ចាស់ដីបន្ថែមម្ចាស់ដីគេឲ្យផងគាត់ទិញបន្ថែមផងបានទាំងអស់គាត់ក៏អាលឈើនៅក្នុងដីរបស់គាត់ហ្នឹងអាលធ្វើគ្រឿងផ្ទះហើយបានផ្ទះកតាំងពីខ្នងនៅរហូតដល់សព្វថ្ងៃនេះរួចនិយាយពីដីភូមិហ្នឹងគាត់ប្រាប់ថាតាំងពីគាត់មកនៅគាត់មិនដែលឈឺអីឲ្យធ្ងន់ធ្ងរទេឈឺធ្ងន់បំផុតហ្នឹងត្រឹមផ្ដាសាយធំឬក៏ប្រពន្ធគាត់ហ្នឹងឈឺផ្ដាសាយអីបន្តិចបន្តួចអញ្ចឹងណាបងប្អូនរួចថាឲ្យឈឺធ្ងន់ហ្នឹងមិនដែលឈឺធ្ងន់ទេរួចគាត់ក៏មិនដែលភ្លេចដែរពេលមានពិធីសែនព្រេននៅផ្ទះគាត់ម្ដងម្ដងណាគាត់តែងតែរៀបចំឲ្យម្ចាស់ទឹកម្ចាស់ដីអ្នកធ្លាប់នៅកន្លែងនេះពីមុនមកហ្នឹងទៅក្តីមិនទាន់ទៅក្តីអញ្ជើញមកសែបសោយកូនចៅអត់ភ្លេចអស់លោកអីចេះចោះណាបងប្អូនរួចដល់តែពេលគាត់ចិត្តតែនឹកឃើញគេគេក៏នឹកឃើញគាត់គាត់ជួយគេគេជួយគាត់គាត់ឲ្យគេគេឲ្យគាត់ហូរហែមកជីវភាពរបស់គាត់ហ្នឹងល្អប្រសើរជាងអ្នកដែលនៅក្បែរផ្ទះគាត់ដែលចាំតែចំណែនគាត់ចាំតែមាក់ងាយគាត់កាលពីមុនមកណាអញ្ចឹងសាច់រឿងរបស់បងហូន admin រៀបរាប់មកប៉ុណ្ណេះពាក់ព័ន្ធជាមួយនឹងម្ចាស់ដីពីមុននិងម្ចាស់ដីក្រោយក៏ដូចជាដំបូកផ្ដាច់ជីវិតដំបូកផ្ដាច់ជីវិត admin បញ្ជាក់ជូនបងប្អូនបន្ថែមតិចទៀតថាអ្នកដែលធំអ្នកដែលខ្លាំងគេនៅកន្លែងដំបូកហ្នឹងប្រៀបបានដូចជាស្ដេចក្រាញ់មួយអញ្ចឹងណារួចបរិវាររបស់គេនៅលើដើមច័ន្ទគិរីផងនៅលើដើមជ្រៃផងនៅត្រង់ដងទឹកផងនៅលើដើមជាទៀលផងនិយាយទៅថាច្រើនតាមដែលគ្រូប្រាប់ថាច្រើនមែនទែនសតកាចកាច។ អញ្ចឹងអាស្រ័យលើនិស្ស័យម្ចាស់ដីថ្មីនិស្ស័យម្ចាស់ដីថ្មីហ្នឹង admin បញ្ជាក់បន្ថែមបន្តិចទៀតថាមិនប្រកាសថាអ្នកស្លូតនោះទៅនៅដីនឹងបានទេហើយក៏មិនប្រកាសថាអ្នកកាចទៅនៅដីថ្មីនឹងបានទេពេលខ្លះដីដែលមានពពួកអមនុស្សគេនៅម្ចាស់ស្លូតពេកទៅនៅកន្លែងហ្នឹងរួចខ្មោចព្រាយក្នុងហ្នឹងសតកាចកាចដល់ទៅពេលយើងស្លូតទៅដល់គេជន់តែម្ដងរួចពេលខ្លះអ្នកនៅក្នុងហ្នឹងគេស្លូតគេសុំតែមកសុកអញ្ចឹងទៅដល់ទៅពេលយើងកាចពេកទៅដល់ហ្នឹងគេធ្វើតែម្ដងឲ្យយើងឈឺឲ្យយើងវិនាសឲ្យយើងអន្តរាយអញ្ចឹងណារួចពេលខ្លះអ្នកនៅក្នុងហ្នឹងកាចរួចអ្នកដែលទៅនៅនោះនិស័យម្ចាស់ថ្មីហ្នឹងកាចជាងខ្មោចជាងព្រាយក្នុងហ្នឹងផងគាត់មិនជឿបនមិនជឿបាបគាត់មិនខ្លាចខ្មោចមិនខ្លាចព្រាយដល់តែពេលគាត់ទៅនៅក្នុងហ្នឹងព្រាយហ្នឹងដូចថាចាញ់ច្រាបគាត់អញ្ចឹងទៅអត់អាចធ្វើអីគាត់បានដើរចេញដោយឯងអញ្ចឹងចំណុចកន្លែងហ្នឹងបើនិយាយទៅពិបាកក្នុងការសន្មត់ថាអ្នកកាចទៅនៅកន្លែងស្លូតបានឬក៏សន្មត់ថាអ្នកស្លូតទៅនៅកន្លែងកាចបានវាអត់ទៀងអញ្ចឹងណាបងប្អូនអញ្ចឹង admin សូមបញ្ចប់ត្រឹមនឹងចុះរាល់ការរៀបរាប់នៅក្នុងសាច់រឿងនេះបើសិនជាមានការលើសលួសខ្វះចន្លោះត្រង់ណាក៏សូមពុកម៉ែបងប្អូននិងបងហនអនុគ្រោះដល់ខ្ញុំបាទផងជាចុងក្រោយសូមអរគុណសូមជម្រាបលា។